អឺរ៉ុបមានចំហមិនដូចគ្នាក្នុងរឿងទទួលពលរដ្ឋរុស្ស៊ីដែលរត់គេចចេញពីការកាញ់ទ័ពរបស់លោកពូទីនប្រឈមមុខនឹងលំហប្រជាជនរុស្ស៊ីដែលចាក់ចោលប្រទេសដើម្បីគេចចេញពីយុទ្ធនាការកាញ់ទ័ពរបស់លោកពូទីនប្រទេសសមាជិកអឺរ៉ុបមានចំហមិនដូចគ្នានៅមួយថ្ងៃក្រោយលោកពូទីនប្រកាសកាញ់ទ័ពបំរុងចំនួន300,000នាក់សម្រាប់ទៅប្រយុទ្ធនៅក្នុងប្រទេសអ៊ុយក្រែនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាល្លឺម៉ង់បានប្រកាសបើកចំហទទួលជនជាតិរុស្ស៊ីដែលមានសេចក្តីក្លាហានហ៊ានប្រឆាំងនឹងបទបញ្ជាកេណ្ឌទ័ពរបស់ប្រធានាធិបតីរុស្ស៊ីសាធារណរដ្ឋឆែកអនុវិញប្រកាសបិទទ្វារមិនទទួលជនជាតិរុស្ស៊ីដែលកំសាករត់ចោលស្រុកមួយថ្ងៃក្រោយការប្រកាសរបស់ប្រធានាធិបតីរុស្ស៊ីលោកពូទីនដែលថានឹងកេណ្ឌទ័ពមួយភាគសម្រាប់បំពេញកាតព្វកិច្ចធ្វើប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនពលរដ្ឋរុស្ស៊ីកាន់តែច្រើនដែលរត់គេចចេញពីយុទ្ធនាការកេណ្ឌទ័ពរបស់លោកពូទីនបានធ្វើដំណើរចាក់ចោលប្រទេសជាបន្តបន្ទាប់សម្ដៅប្រទេសជិតខាងដែលនៅក្នុងនោះមានផងដែរប្រទេសសមាជិកអឺរ៉ុបពលរដ្ឋរុស្ស៊ីកាន់តែច្រើនបានធ្វើដំណើរទៅអាមេនីនិងសុកស៊ីព្រោះជាប្រទេសដែលមិនទាមទារទិដ្ឋការស្នាក់នៅក្រៅពីនោះគេឃើញពលរដ្ឋរុស្ស៊ីសម្រុកធ្វើដំណើរចូលប្រទេសសមាជិករបស់សហភាពអឺរ៉ុបដែលមានព្រំដែនជាប់រុស្ស៊ីនៅថ្ងៃសុក្រអាជ្ញាធរព្រំដែនប្រទេសហ្វាំងឡង់បានកត់សម្គាល់ឃើញថាពលរដ្ឋរុស្ស៊ីធ្វើដំណើរចូលទឹកដីហ្វាំងឡង់កើនឡើងចំនួន2ដងនៅក្រោយការប្រកាសកេណ្ឌទ័ពរបស់លោកពូទីនពីជាង 3,000 នាក់ទៅ 6,400 នាក់ក្នុងមួយថ្ងៃកាត់បន្ថយ10ដងចំនួនអ្នកទេសចររុស្ស៊ីនៅហ្វាំងឡង់ចាប់ពីដើមខែកញ្ញានាយករដ្ឋមន្ត្រីហ្វាំងឡង់បានបញ្ជាក់កាលពីថ្ងៃប្រហ័សថាការផ្តល់ទឹកដីកាឲ្យជនជាតិរុស្ស៊ីសម្រាប់ទេសចរនិងការឆ្លងកាត់ហ្វាំងឡង់ត្រូវផ្អាកបណ្ដោះអាសន្នតាមនាយករដ្ឋមន្ត្រីហ្វាំងឡង់រដ្ឋាភិបាលនឹងពិនិត្យសាររើឡើងវិញការប្រឈមគ្រោះថ្នាក់ដោយអ្នកទេសចរនៅក្រៅនយោបាយកេងទ័ពនៅរុស្ស៊ីនៅចំពោះមុខការធ្វើចំណាក់ស្រុករបស់ពលរដ្ឋរុស្ស៊ីដែលចង់គេចពីការកេងទ័ពនៅរុស្ស៊ីប្រទេសសមាជិកអឺរ៉ុបមានចំហមិនដូចគ្នាគណៈកម្មការអឺរ៉ុបចង់សម្ដែងសាមគ្គីភាពទទួលពលរដ្ឋរុស្ស៊ីដែលក្លាហានសម្ដែងការប្រឆាំងនឹងរបបលោកពូទីននៅថ្ងៃប្រហោះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអាល្លឺម៉ង់ប្រកាសថាអាល្លឺម៉ង់ត្រៀមខ្លួនទទួលយកជនជាតិរុស្ស៊ីដែលរត់គេចចេញពីការកេងទ័ពដើម្បីធ្វើសង្គ្រាមនៅអ៊ុយក្រែនសម្រាប់រដ្ឋមន្ត្រីអាល្លឺម៉ង់បុគ្គលដែលមានសេចក្តីក្លាហានហ៊ានប្រឆាំងលោកពូទីនកំពុងស្ថិតក្នុងគ្រោះថ្នាក់ដូច្នេះពួកគេអាចសុំសិទ្ធិជ្រកកោននយោបាយនៅអាល្លឺម៉ង់ចាប់តាំងពីលោកពូទីនចាប់ផ្ដើមសង្គ្រាមឈ្លានពានអ៊ុយក្រែនអាល្លឺម៉ង់ជាប្រទេសអឺរ៉ុបនាំមុខគេដោយផ្ដល់ការជ្រកកោននយោបាយដល់ជនជាតិរុស្ស៊ី438នាក់ដែលប្រឈមនឹងការចាប់ខ្លួនដោយសារជំហររិះគន់ប្រឆាំងសង្គ្រាមរុស្ស៊ីឈ្លានពានអ៊ុយក្រែនផ្ទុយពីអាល្លឺម៉ង់ប្រទេសនៅព្រំដែនអឺរ៉ុបដូចជាសាធារណរដ្ឋឆែកឡេតូនីប្រទេសបាល់កង់និងប៉ូឡូនជាដើមបានបង្ហាញជំហរអារិភាពនៅថ្ងៃប្រហោះរដ្ឋមន្ត្រីការបរទេសឡេតូនីបដិសេធមិនសាមគ្គីស្វាគមន៍ពលរដ្ឋរុស្ស៊ីនៅក្រោមហេតុផលសន្តិសុខតខ្លួនម្យ៉ាងឡេតូនីចាត់ទុកជនជាតិរុស្ស៊ីដែលរត់គេចចេញពីការកេងទ័ពលើកនេះថាគ្មានមនសិការពិតប្រាកដព្រោះពួកគេធ្លាប់សងំស្ងៀមមិនចេញប្រឆាំងនឹងសង្គ្រាមឈ្លានពានរបស់លោកពូទីននៅអ៊ុយក្រែនសាធារណរដ្ឋឆែកវិញបដិសេធមិនផ្ដល់ទិដ្ឋការមនុស្សធម៌ដល់ពលរដ្ឋរុស្ស៊ីដែលរត់ចេញពីប្រទេសដើម្បីគេចចេញពីកាតព្វកិច្ចយោធានៅរុស្ស៊ីរដ្ឋមន្ត្រីការបរទេសរបស់សាធារណរដ្ឋឆែកលោកចេនលីផូស្កាយនិយាយថាលោកយល់ពីទឹកចិត្តរបស់ប្រជាជនរុស្ស៊ីដែលមិនចង់ពាក្យពោលនឹងការសម្រេចចិត្តកាន់តែគ្មានសង្ឃឹមរបស់លោកពូទីនប៉ុន្តែរាល់អ្នកដែលរត់គេចចេញពីប្រទេសដោយសារតែពួកគេមិនចង់អនុវត្តកាតព្វកិច្ចដែលពលរដ្ឋតម្រូវមិនស័ក្តិសមនឹងទទួលបានទេតការមនុស្សធម៌នេះជាប្រសាសន៍របស់រដ្ឋមន្ត្រីការបរទេសឆែកទៅតាមសេចក្តីព្រាងច្បាប់ដែលនឹងត្រូវសភាដូម៉ាបោះឆ្នោតអនុម័តបុគ្គលដែលបដិសេធមិនចូលបម្រើទូបឬបាក់ទូបរត់ចោលជួរត្រូវប្រឈមនឹងការជាប់ទោសដាក់ពន្ធនាគារយ៉ាងតិច10ឆ្នាំ